បើយើងមានមេត្តាព្យាយាមដាស់តឿនពន្យល់ប្រាប់ឲ្យច្បាស់បានត្រឹមត្រូវតាមសច្ចធម៌ពិត មិនយូរប៉ុន្មានគង់តែមានស្មារតីដឹងខ្លួនភ្ញាក់មករកការពិតវិញព្រោះព្រះធម៌របស់ព្រះអង្គមានគុណតម្លៃអស្ចារ្យណាស់សម្រាប់ដោះស្រាយបញ្ហាជីវិតរបស់យើងបើយើងបានយល់មានបញ្ញា ដឹងច្បាស់នៅសច្ចធម៌នេះហើយរមែងទទួលបានគុណប្រយោជន៍ដូចនេះជាអ្នករស់នៅដ៏ប្រសើរជាអ្នកមានប្រាជ្ញាឈ្លាសវៃជាអ្នកមិនមានសេចក្តីទុក្ខសោកសៅក្នុងចំណោមអ្នកសោកសៅច្រើន ជាអ្នកមានជីវិតរុងរឿងក្នុងចំណោមញាតិទាំងឡាយជាអ្នកមានសេចក្តីសុខស្ងប់អស់កាលយូរអង្វែងជាអ្នកមានទីពឹងពេលស្លាប់មិនវង្វេងមានដំណើរទៅកាន់សុគតិជាអ្នកសម្រេចគុណធម៌ជាន់ខ្ពស់មគ្គផលនិងព្រះនិព្វាន។